បាទសួស្តីបងប្អូនទាំងអស់គ្នាបាទពេលនេះខ្ញុំមកវត្តជើងនៅខ្ទប់ទឹកនេះបាទចូលប្រទេសនៈដល់ហើយទៅក៏មានប្រគុណនេះវាសាប់សុកសុកខ្ញុំដើរមកក្បែរនេះសាប់សុកសុកហាមាត់ឡើងហាមាត់ឡើងលើខ្ញុំភ្ញាក់ព្រឹតខ្ញុំខ្លាចនេះគេដល់សុកសុកបើកចឹងដូចមានស្អីនៅក្នុងហ្នឹងដូចមានបើថានិយាយទៅគឺថាដូចខ្មោចឡងហើយដល់ពេលវិញខ្ញុំក៏ឈរមើលមកធុះទៀតចាតែវាបិទខ្លួនឯងមើលដល់ពេលខ្ញុំឈរមើលមកធុះដោយសារវាបិទខ្លួនឯងទៀតដល់ចឹងខ្ញុំចង់ខ្លាចដល់ហើយខ្ញុំក៏យកកណាត់ឈើយករបស់ចង់ដឹងថាវាឡើងអត់បោះបោះឲ្យវាផ្អើលឡើងអត់ដល់ពេលនោះខ្ញុំក៏មើលទៅវាអត់ឡើងក៏ខ្ញុំដើរមកក្បែរដើរមកក្បែរស្រាប់តែវាហាមាត់ឡើងទៀតខ្ញុំក៏ភ័យដល់ធ្វើម៉េចទេហើយខ្ញុំក៏មកជាលើកទី2មកជាលើកទី2ម្ដងទៀតដោយសារខ្ញុំចង់ដឹងថាវាមានអីចម្លែកទៀតអត់ខ្ញុំក៏មកជាលើកទី2គូវាស្រាប់តែដូចដដែលហាមាត់ឡើងអដែលអញ្ចឹងដល់ចឹងខ្ញុំលេះហ៊ានចូលចាប់ពីថ្ងៃហ្នឹងទៅលេះហ៊ានចូលទុកទឹកហ្នឹងខ្ញុំខ្លាចគឺខ្ញុំមកតែឯង។